ជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាចឹងនេះនឹងខ្ញុំមានលំហាត់ប្រតិបត្តិបន្តទៀតគឺអឺលំហាត់នេះគឺគេឲ្យយើងគណនាណាចឹងយើងមើលទៅលំហាត់កចំពោះលំហាត់កគឺគេឲ្យមក 2AB គុណជាមួយនឹងដក3 A ការ៉េ B ការ៉េលើកជាសេគុណ3ម្ដងទៀតចឹងដើម្បីយើងអាចយកអាកន្សោមទី1នេះគុណនឹងកន្សោមទី2នេះបានលុះត្រាតែយើងនេះពលាតអាកន្សោមទី2នេះសិនអញ្ចឹងកន្សោមទី1គឺយើងទុកវាដដែលសិនមកអញ្ចឹងកន្សោមទី1គឺយើងមាន2ដង AB គុណឲ្យកន្សោមទី2នេះគឺយើងត្រូវតម្លាក់សេគុណ3នេះឲ្យដក3ផងឲ្យ A ការ៉េផងឲ្យ B ការ៉េផងអញ្ចឹងកាលណាយើងតម្លាក់ឲ្យទៅដក3វាទៅជាដក3លើកជាសេគុណលើកជាសេគុណ3តម្លាក់ឲ្យ a ការ៉េវាទៅជា a ការ៉េលើកជាសេគុណ3តម្លាក់ឲ្យ b ការ៉េវាទៅជា b ការ៉េលើកជាសេគុណលើកជាសេគុណ3ណាអញ្ចឹងយើងមើលអឺអាកន្សោមទី1នេះទុកដដែលសិនមក2ដង a 2ដង ab យើងមើលកន្សោមទី2នេះដក3លើកជាសេគុណ3អញ្ចឹងអឺកាលណាសញ្ញាដកលើកជាសេគុណសេះដូចជាលើកជាសេគុណ3លើកជាសេគុណ5អីហ្នឹងអាហ្នឹងគឺចេញសេះដដែលហើយសំដៅចេញជាសញ្ញាដកដដែលហើយអញ្ចឹងអឺគឺវាបានដក3សេគុណ3គឺស្មើនឹង27ណាអញ្ចឹងបានដក25ដក27ហើយកន្លែង a សេគុណ2លើកជាសេគុណ3នេះអានេះគឺវាចូលទៅក្នុងរូបមន្តនេះរូបមន្ត a សេគុណ m លើកជាសេគុណ n ស្មើនឹង a សេគុណ m គុណ n អញ្ចឹងវាទៅជា a សេគុណ2គុណ3អញ្ចឹងវាទៅជា a សេគុណម៉ាន a សេគុណ5 6ហើយនេះគឺទៅជា b សេគុណម៉ាន b សេគុណ2គុណឲ្យ3គឺបាន6គ្នាណាចឹងបន្ទាប់ពីយើងបានប៉ុណ្ណឹងហើយយើងយកមេគុណគុណឲ្យមេគុណមកយើងយក2មកគុណជាមួយនឹងដក27ចឹងវាស្មើជាមួយនឹងដក50ដក54ហើយយើងយកមេគុណ a នេះសំទោសយកអថេ a អថេ a គុណជាមួយនឹង a សេគុណ6អាហ្នឹងគឺយើងប្រើតាមរូបមន្ត a សេគុណ m គុណជាមួយនឹង a សេគុណ n វាស្មើជាមួយនឹង a សេគុណ m បូកបូក n អញ្ចឹងអាហ្នឹងវាទៅជាម៉ានវាទៅជា a សេគុណ1បូកឲ្យ6បាន5បាន7ហើយ b សេគុណ1នេះបូកជាមួយនឹង6ដែរគឺបាន b សេគុណ5 7ណាអញ្ចឹងចម្លើយរបស់លំហាត់ a នៅពេលដែលយើងដាក់ជាសំទោសនៅពេលដែលយើងកណនាវាហើយគឺស្មើនឹងចម្លើយប៉ុណ្នេះណាតោះឥឡូវយើងមើលទៅលំហាត់ខជាបន្តទៀតអញ្ចឹងលំហាត់នេះគឺគេឲ្យយើងគុណណាអញ្ចឹងបានន័យថាអានេះគឺយើងត្រូវគុណពលាតហើយបានន័យថាយើងត្រូវយកគ្រប់តួទាំងអស់នៃកន្សែងទី1គុណឲ្យគ្រប់តួទាំងអស់នៃកន្សែងទី2អញ្ចឹងកន្លែងនេះអឺសម្រាប់បងប្អូនដែលអត់ទាន់ចេះសោះអូនអាចធ្វើតាមគ្រូបានយើងយកនេះយើងយកដក x ទៅគុណជាមួយនឹងគ្រប់តួទាំងអស់របស់កន្សែងទី1អញ្ចឹងយើងអាចទៅសេវាទៅជាដក x កតាឲ្យ1នៅលើ 2x បូកឲ្យបូកឲ្យ3ហើយយើងយកមួយទៀតគឺយើងត្រូវយកបូក4នេះទៅគុណឲ្យគ្រប់តួទាំងអស់របស់កន្សែងទី2ដូចគ្នាអញ្ចឹងយើងដាក់បូក4កតាឲ្យ1នៅលើ 2x បូកឲ្យបូកឲ្យ3ណាចឹងយើងមើលកន្លែងនេះយើងយកដក x មកគុណឲ្យដក1លើ 2x គឺស្មើសំដៅដក x គុណជាមួយនឹង1លើ 2x វាបានដក1លើ 2x ការ៉េណាហើយដក x នឹងការ៉េមកគុណជាមួយនឹង3គឺបានដក3ដក 3x ហើយនេះយើងយក4មកគុណជាមួយនឹង1លើ 2x អញ្ចឹង4គុណជាមួយនឹង1លើ2វាទៅជា4លើ2 4លើ2ចែកទៅបានមែនបាន2ណាអញ្ចឹងកន្លែងហ្នឹងវាបានបូក2បូក 2x ហើយយើងយក4នឹងត្រែមកគុណជាមួយនឹងបូក3គឺបានបូក10បូក12យើងបានប៉ុណ្ណឹងហើយយើងស៊ីសងមកអាណាដែលអថេវាដឺក្រេស្មើគ្នាអញ្ចឹងដែលនេះអឺ x ការ៉េអញ្ចឹងអត់មានអាណាស្មើវាទៅឲ្យពួកអីវាដឺក្រេខ្ពស់ជាងគេអត់មានអីអាណាត្រូវស៊ីសងមួយវាអញ្ចឹងយើងបានទុកវាត្រែមកគឺដក1លើ2 x ការ៉េហើយកន្លែងនេះដក 3x បូកជាមួយនឹង 2x នេះវាស្មើជាមួយនឹងដកដក x ណាហើយនេះគឺបូក10បូក12អញ្ចឹងយើងឲ្យអីស៊ីសងទៀតហើយចម្លើយចុងក្រោយរបស់យើងគឺស្មើនឹងប៉ុណ្ណេះណាលំហាត់ខឥឡូវយើងបន្តទៅលំហាត់ចុងក្រោយគឺលំហាត់កលំហាត់កនេះដូចគ្នានេះយើងត្រូវយកគ្រប់តួនៃកន្សោមទី1គុណឲ្យគ្រប់តួនៃទាំងអស់នៃកន្សោមទី2ប៉ុន្តែដោយសារតែកន្សោមទី2នេះវាមានដល់តែ3តួអញ្ចឹងយើងអាចត្រឡប់វិញមកយើងអាចអឺត្រឡប់នេះយកគ្រប់តួរបស់កន្សោមទី2គុណឲ្យគ្រប់តួរបស់កន្សោមទី1ក៏បានដែរអញ្ចឹងយើងអាចសរសេរវាទៅជា x កតាឲ្យ x សេគុណ3បូកជាមួយនឹង x y ដកឲ្យ4ដង y ការ៉េហើយបូកជាមួយនឹង y កតាឲ្យ x គីបបូកឲ្យ x y ដកឲ្យ4 y y ការ៉េអញ្ចឹងបន្ទាប់ពីយើងបានប៉ុណ្ណឹងហើយយើងគុណពលាតមកពលាតធម្មតាដូចអមិនដែរ x គុណជាមួយនឹង x គីបនេះវាទៅជា x ស្វ័យគុណ x ស្វ័យគុណ4ហើយយើងយក x នឹងដដែលមកគុណជាមួយនឹង x y វាទៅជាមែនវាទៅជា x ការ៉េ y ហើយយក x នឹងដដែលមកគុណជាមួយនឹងដក4 y ការ៉េវាស្មើជាមួយនឹងដក4 x y ការ៉េណាបូកឲ្យហើយនេះយើងគុណពលាតដូចគ្នាមកយើងយក y មកគុណជាមួយនឹង x គីបអញ្ចឹងវាទៅជា x គីប y y ហើយយក y មកគុណជាមួយនឹង x y នេះគឺស្មើជាមួយនឹងអឺបូក x y ការ៉េណាហើយយក y ហ្នឹងមកគុណជាមួយនឹងដក4 y ការ៉េវាទៅជាមែន ទៅជាដក4 y y គីបអញ្ចឹងបន្ទាប់ពីយើងបានប៉ុណ្ណឹងហើយយើងមើលថាតើអាណាដែលយើងអាចស៊ីសងគ្នាបានអាណាដែលស៊ីសងគ្នាបានលុះត្រាតែអថេវាដូចគ្នាឥឡូវយើងមើលអថេ x គុណ4មានអាណាស្វ័យគុណ4ដូចវាអត់មានអាណាអឺ x គុណ4ដូចវាអត់អត់មានទេអញ្ចឹងបើអត់មានទេទុកតារាណា x គុណ4ហើយអឺ x ក្រេ y មានអត់នេះ x ក្រេ y ទេអត់មានទេត្រូវអត់មានតែ x y ក្រេអញ្ចឹងអានេះក៏មានអីត្រូវស៊ីសងដែរអញ្ចឹងយើងទុកវានៅដល់ដដែលណាបូកឲ្យ x ក្រេ y ហើយអឺនេះដក4 x y ក្រេហើយអានេះ x y ក្រេអញ្ចឹងអានេះមានមួយគុណ1នៅពីមុខអត់ត្រូវអត់អញ្ចឹងអឺដក4បូក1មែនសល់ដកដក3អញ្ចឹងដក3 x y ក្រេបូកឲ្យអានេះអត់មាន x ស៊ីសងទេទុកត្រែមក x គីប y ហើយនេះក៏មាន x ស៊ីសងដែរគឺដក4 y y គីបអញ្ចឹងលំហាត់កគឺចម្លើយចុងក្រោយស្មើនឹងប៉ុណ្នេះអញ្ចឹងចំពោះលំហាត់របស់យើងគឺចាប់ត្រឹមហ្នឹងបើសិនបងប្អូនមានចម្ងល់ថងណាអាច comment សួរនៅគ្រប់បានហើយបើសិនជាបងប្អូនចង់រៀនគូគណិតវិទ្យាបន្ថែមក៏អាចទំនាក់ទំនងមក Telegram មកគ្រប់បានដូចគ្នាណាអរគុណបងប្អូនអរគ្នា។